ประธานาธิบดีที่มาภายปีนั่งมาภายบุญ Grover Cleveland มวยป้อนปรำใบร้อยสามสิบปรำปีดอลมวยป้อนปรำบุญร้อยปรำใบชั่งการมกดมในมวยป้อนปรำใบร้อยแปดสิบปรำดอลมวยป้อนปรำใบร้อยแปดสิบปรำบุญมวยป้อนปรำใบร้อยเก้าสิบใบดอลมวยป้อนปรำใบร้อยเก้าสิบปรำปี Grover Cleveland เชี่ยประธานาธิบดีไต้มาเนกุดได้บ่มร้ายกาปีอันัดไต้ได้ปีเคียคือในชั่งมวยป้อนปรำใบร้อยแปดสิบบุญกลายหมอกกอดเตยจันชนาวดโลกบินจามินHarrison មួយអាណត្តិហើយលោកក៏ឈ្នះនៅអាណត្តិក្រោយម្ដងទៀតគឺនៅក្នុងឆ្នាំ1892ទើបគាត់មានឈ្មោះជាប្រធានាធិបតីទី22ផងនិងជាប្រធានាធិបតីទី24ផងដែរ Grover កើតនៅថ្ងៃទី8 Grover កើតនៅថ្ងៃទី18ខែមីនាឆ្នាំ1837នៅ Cardwell រដ្ឋ New Jerseyហើយក្រោយមកគ្រួសារគាត់ក៏ផ្លាស់ទីលំនៅមកនៅ Hyattville រដ្ឋ New York ជាទីកន្លែងដែលគាត់ធំធាត់និងបានរៀនសូត្រហើយបានធ្វើការជាស្មៀនតាំងតែពីអាយុ14ឆ្នាំនៅហាងទំនិញមួយឈ្មោះ Fayette ពេលអាយុបាន17ឆ្នាំ Grover បានជួបនឹងពូខាងម្ដាយម្នាក់បញ្ចុះបញ្ចូលឲ្យមករស់នៅក្រុង Buffaloគាត់ធ្វើការជាមួយពូបាន6ខែក៏បដូរទៅធ្វើជាស្មៀនក្នុងការិយាល័យច្បាប់របស់ Roger ហើយបានសិក្សាផ្នែកច្បាប់នៅទីនោះនិងបានចូលជាសមាជិកគណៈមេធាវីក្នុងឆ្នាំ1881ជាប់ឆ្នោតជាអភិបាលក្រុងBuffalo រដ្ឋ New York 1882ចាប់ឆ្នោតជាអភិបាលរដ្ឋ New York 1884ចាប់ឆ្នោតជាប្រធានាធិបតីសហរដ្ឋអាមេរិកទី22 1886រៀបការជាមួយនាង Frances Folsom 1888បរាជ័យក្នុងការបោះឆ្នោតសាជាថ្មីចាញ់លោក Benjamin Harrison 1892ចាប់ឆ្នោតក្នុងអាណត្តិទី2ជាប្រធានាធិបតីសហរដ្ឋអាមេរិកទី24 1908 24មិថុនាទទួលមរណភាពនៅ Princeton រដ្ឋ New Jersey 145ខ្ញុំដឹងច្បាស់ណាស់ថាប្រសិនបើគេមិនយកចិត្តទុកដាក់ត្រួតពិនិត្យខុនតការឡាយកំពូលសិទ្ធិវិមានរបស់ប្រជាជនឲ្យបានដិតដល់ជាពិសេសទេនោះវាអាចនឹងផ្លាស់ប្ដូរបន្តិចម្ដងបន្តិចម្ដងឈានទៅរកភាពដាច់ឆ្ងាយពីប្រជាជនរហូតដល់คล้ายខ្លួនទៅជាថៅកែរបស់ប្រជាជនហើយ I know well that people's highest executive office without being specially cared for might change little by little away from people until it isDear owner 146បុគ្គលិករដ្ឋការទាំងអស់គឺជាតំណាងរបស់ប្រជាជនមិនមែនជាតំណាងរបស់លោកចៅហ្វាយនាយទាំងនោះទេ The government's officials are representatives of people not of their masters អាពាហ៍ពិពាហ៍លោកប្រធានាធិបតី Grover Cleveland 1886